កម្មវិធីនេះសហការឧបត្ថម្ភដោយ Pyramid ជាទីភ្នាក់ងារបកប្រែនាំមកគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចមន្ទីរព្យាបាលធ្មេញបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអាសិតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់ឈឺចុកចាប់ពេលមករដូវនិងស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈអរុនសួស្ដីលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយវ៉ាសំណប់ចៅក្រមនិងព្រះរាជអាជ្ញាទទួលបានការអនុញ្ញាតឲ្យបន្តការងារទៅមុខទៀតតម្លៃធ្វើដំណើរនៅក្នុងអំឡុងបុណ្យចូលឆ្នាំនៅតែបន្តកើនខ្ពស់បើទោះបីជានាយករដ្ឋមន្ត្រីអំពាវនាវក៏ដោយចំណែកព័ត៌មានអន្តរជាតិវិញពួកទាមម៉ៅនិយមធ្វើភារវកម្មអុកឡុកការបោះឆ្នោតសភាឥណ្ឌាអាសង់ទីនដំឡើងសម្លេងដាក់អង់គ្លេសដោយសារតែចំនួនប្រជុំកោះម៉ាឡូវីន RFIព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យមួយដោយបានអនុញ្ញាតឲ្យចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបបន្តការងាររបស់ខ្លួនតទៅទៀតខណៈដែលមន្ត្រីជាន់ខ្ពស់តុលាការទាំងនេះមានអាយុច្រើនដល់អាយុចូលនិវត្តន៍ទៅហើយក្តីចៅក្រមនិងព្រះរាជអាជ្ញាដែលត្រូវបន្តការងារលើសអាយុចូលនិវត្តន៍ដែលរងការរិះគន់ពីសង្គមស៊ីវិលទាំងនោះរួមមានប្រធានតុលាការកំពូលនិងប្រធានតុលាការសាលាដំបងរាជធានីភ្នំពេញផងដែរញឹមសុផលលំអិតព័ត៌មាននេះចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបដែលគ្រប់អាយុចូលនិវត្តន៍ត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់អនុញ្ញាតឲ្យបន្តការងារតទៅទៀតដោយគ្មានកំណត់តាមព្រះរាជក្រឹត្យចុះថ្ងៃទី6ខែមេសាឆ្នាំ2014ហើយត្រូវបានផ្សព្វផ្សាយដល់សារព័ត៌មាននៅថ្ងៃទី12ខែមេសាបង្ហាញថាចៅក្រមនិងព្រះរាជអាជ្ញាទាំង40រូបនោះរួមមានលោកដិតមន្ទីរប្រធានតុលាការកំពូលនិងអនុប្រធានរបស់លោកគឺលោកខឹមប៉ុនព្រមទាំងចៅក្រមតុលាការកំពូល6នាក់ផ្សេងទៀតក្រៅពីនោះមានអគ្គព្រះរាជអាជ្ញារងអមសាលាអូតូប្រធាននិងអនុប្រធានសាលាដំបងរាជធានីខេត្តជាច្រើនទៀតក៏ប៉ុន្តែព្រះរាជក្រឹត្យមិនបានបញ្ជាក់ពីមូលហេតុនៃការបន្តការងារដល់ចៅក្រមនិងព្រះរាជអាជ្ញាទាំងអស់នោះឡើយក្រសួងយុតិធម៌ក៏មិនមានការពន្យល់អ្វីដែរទាក់ទងទៅនឹងការពន្យាកំណត់ជាពិសេសទៅដល់មន្ត្រីជាន់ខ្ពស់នៃតុលាការប្រទេសកម្ពុជានេះក៏ប៉ុន្តែសង្គមស៊ីវិលហាក់ដូចជាបានធ្វើអត្ថាធិប្បាយបញ្ឆិតបញ្ជៀនខ្លះៗថាគួរតែមានភាពស្មើគ្នាទៅលើគោលការណ៍នេះបើតាមលោកអំសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ថាចៅក្រមនិងព្រះរាជអាជ្ញាដែលទទួលបានសិទ្ធិពិសេសទាំងនេះប្រហែលជាអ្នកដែលធ្លាប់មានគុណបំណាច់ដល់រដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចជាមួយគ្នានេះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការការពារសិទ្ធិមនុស្សអាតហុកលោកចាន់សូវេតបានកត់សម្គាល់ថាការធ្វើដូច្នេះនឹងធ្វើឲ្យប៉ះពាល់ដល់អនាគតនិងសមត្ថភាពការងាររបស់យុវជនជំនាន់ក្រោយដែលជាទំពាំងត្រៀមស្នងឫស្សីលោកចាន់សូវេតបន្តថាទាំងនេះគឺជាការអនុវត្តមួយផ្ទុយទៅនឹងការតាំងចិត្តនៅក្នុងនយោបាយកំណែទម្រង់ប្រព័ន្ធយុតិធម៌របស់រដ្ឋាភិបាលផងដែរសូមបញ្ជាក់ថាការដាក់ឲ្យចូលនិវត្តន៍នៃមន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាដែលមនុស្សប្រុសចាប់ពីអាយុ60ឆ្នាំឡើងទៅត្រូវគេរិះគន់ថាបានទទួលប្រាក់ចូលនិវត្តន៍តិចតួចជាហេតុធ្វើឲ្យមន្ត្រីរាជការម្នាក់ដែលដល់អាយុចូលនិវត្តន៍ហើយនោះរិះរកវិធីផ្សេងមិនចង់ចូលនិវត្តន៍ឡើយជាមួយគ្នានេះក៏មានការស្នើឲ្យរដ្ឋាភិបាលគិតគូរឲ្យបានសមរម្យផងដែរសម្រាប់ប្រាក់ចូលនិវត្តន៍នេះដើម្បីផ្ដល់ឱកាសតគ្នាដល់អ្នកជំនាន់ក្រោយក្នុងការបម្រើការងារជូនរាជការក្រៅពីព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យអនុញ្ញាតឲ្យចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបបន្តការងាររបស់ខ្លួនតទៅទៀតព្រះមហាក្សត្រក៏បានចេញព្រះរាជក្រឹត្យមួយទៀតដើម្បីតែងតាំងនិងផ្ទេរមុខតំណែងអនុប្រធានតុលាការកំពូលអគ្គព្រះរាជអាជ្ញារងប្រធានអនុប្រធានចៅក្រមព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសក្នុងនោះលោកជីវកេងប្រធានសាលាតុលាការសាលាដំបងរាជធានីភ្នំពេញត្រូវបានតែងតាំងជាអនុប្រធានតុលាការកំពូលខណៈលោកអង្គមីលដីប្រធានតុលាការសាលាដំបងខេត្តបន្ទាយមានជ័យត្រូវបានផ្ទេរមុខតំណែងឲ្យមកធ្វើជាប្រធានតុលាការសាលាដំបងរាជធានីភ្នំពេញវិញចំណែកឯលោកណិលនុនប្រធានតុលាការសាលាដំបងខេត្តសៀមរាបនិងជាប្រធានចៅក្រមអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬតុលាការខ្មែរក្រហមក៏ត្រូវបានតែងតាំងជាអនុប្រធានតុលាការកំពូលផងដែរការតែងតាំងនិងផ្ទេរមុខតំណែងរបស់ស្ថាប័នតុលាការនេះបានធ្វើឡើងនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេស
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដឹកនាំគណៈប្រតិភូកម្ពុជាទៅបំពេញទស្សនកិច្ចជាផ្លូវការពីកម្មប្រទេសអាស៊ែបៃសង់ចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាខាងមុខនេះពលគឺនៅក្រៅពិធីបុណ្យចូលឆ្នាំនេះបើតាមសេចក្តីជូនដំណឹងពីក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃសុក្រសេចក្តីជូនដំណឹងបានឲ្យដឹងថាបន្ទាប់ពីដំណើរទស្សនកិច្ចទៅកាន់ប្រទេសអាស៊ែបៃសង់ហើយលោកនាយករដ្ឋមន្ត្រីនឹងបន្តដំណើរទស្សនកិច្ចទៅកាន់ប្រទេសបេឡារុសចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25មេសានៅប្រទេសអាស៊ែបៃសង់លោកនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាការងារជាមួយនឹងប្រធានាធិបតីប្រធានរដ្ឋសភានិងក៏មានការចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាស្តីពីការបង្កើតកិច្ចពិគ្រោះយោបល់ទ្វេភាគីផងដែរចំណែកឯនៅប្រទេសបេឡារុសលោកនាយករដ្ឋមន្ត្រីក្រៅពីជួបពិភាក្សាជាមួយបណ្ដាមេដឹកនាំនៃប្រទេសនេះហើយក៏មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងយ៉ាងតិចចំនួន9ដែលផ្ដោតសំខាន់ទៅលើបញ្ហាសេដ្ឋកិច្ចសុខភាពនិងកិច្ចសហប្រតិបត្តិការលើវិស័យយោធាផងដែរដែលឡែករដ្ឋសភាជាតិគ្រងនឹងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិរបស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នៅក្រៅពេលបុណ្យចូលឆ្នាំថ្មីនាពេលខាងមុខនេះសេចក្តីព្រាងច្បាប់នេះនឹងបង្កការងាយស្រួលដល់ប្រទេសកម្ពុជាក្នុងការបញ្ជូនអ្នកការទូតទៅអមការងារនៅអាស៊ានដែលចាំបាច់ត្រូវមានអភ័យឯកសិទ្ធិមានបុព្វសិទ្ធិផ្ដល់ឲ្យគេមកទល់នឹងពេលនេះមានប្រទេសចំនួន3ហើយដែលបានអនុម័តច្បាប់នេះហើយប្រទេសកម្ពុជាគឺជាប្រទេសទី4ក្រោយពេលដែលសេចក្តីព្រាងច្បាប់នេះត្រូវបានអនុម័តដោយសភាពេញអង្គនៅក្រៅពេលពិធីបុណ្យចូលឆ្នាំថ្មីនាពេលខាងមុខនេះដោយឡែកក្រុមហ៊ុនដឹកអ្នកដំណើរនិងរថយន្តឈ្នួលឯកជននៅតែបន្តដំឡើងថ្លៃឈ្នួលក្នុងការដឹកអ្នកដំណើរទៅកាន់ស្រុកកំណើតដើម្បីចូលរួមពិធីបុណ្យចូលឆ្នាំថ្មីក្រុមហ៊ុននិងរថយន្តឈ្នួលមួយចំនួនសុទ្ធតែបានដំឡើងថ្លៃចាប់ពី 5,000 រៀលឡើងទៅបន្ថែមពីលើតម្លៃធម្មតាយ៉ាងណាក៏ដោយការឡើងថ្លៃនេះហាក់ផ្ទុយទៅនឹងការប្រកាសរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលបានអំពាវនាវកុំឲ្យមានការឡើងថ្លៃខ្ពស់ពេកគុណវណ្ណសុគន្ធាលមកជូនព័ត៌មាននេះក្រុមហ៊ុនដឹកអ្នកដំណើរនិងរថយន្តឈ្នួលឯកជននៅតែបានដំឡើងថ្លៃឈ្នួលខ្ពស់ក្នុងការដឹកជញ្ជូនអ្នកដំណើរទៅស្រុកកំណើតក្នុងអំឡុងបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនេះក្រុមហ៊ុនដឹកអ្នកដំណើរនិងរថយន្តឈ្នួលឯកជនមួយចំនួនបានសារភាពថាខ្លួនបានដំឡើងថ្លៃប្រមាណចាប់ពី 5,000 រៀលឡើងទៅបន្ថែមពីលើតម្លៃឈ្នួលធម្មតាការដំឡើងថ្លៃឈ្នួលនេះហាក់ផ្ទុយទៅនឹងការអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសូមជម្រាបជូនថាកាលពីថ្ងៃទី7មេសាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវកុំឲ្យក្រុមហ៊ុនដឹកអ្នកដំណើរដំឡើងថ្លៃឈ្នួលខ្ពស់ពេកក្នុងអំឡុងបុណ្យចូលឆ្នាំខ្មែរនេះការដំឡើងថ្លៃឈ្នួលបន្ថែមរបស់បណ្ដាក្រុមហ៊ុនដឹកអ្នកដំណើរនិងរថយន្តឈ្នួលបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរទូទៅកញ្ញាវ៉ានីតានិស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យ Norton ដែលកំពុងឈរចាំរថយន្តឈ្នួលនៅម្ដុំរវងមូស្តាតចាស់បានត្អូញត្អែថាការដំឡើងថ្លៃរបស់រថយន្តឈ្នួលនេះបានប៉ះពាល់យ៉ាងខ្លាំងទាំងកញ្ញាជានិស្សិតផ្ទាល់និងប្រជាពលរដ្ឋខ្មែរទូទៅពីព្រោះត្រូវការចំណាយច្រើនទៅប៉ះពាល់ច្រើនណាស់ព្រោះដោយសារចូលឆ្នាំនេះត្រូវចំណាយច្រើនហើយទៅពេលនេះត្រូវចំណាយទៅលើរឿងកីឡានឹងទៅមកទៅអត់ច្រើនណានិស្សិតស្រីមានស្រុកកំណើតក្នុងខេត្តកំពង់ចាមរូបនេះបានឲ្យដឹងទៀតថារថយន្តឈ្នួលខ្លះបានដំឡើងថ្លៃស្ទើរតែពាក់កណ្ដាលបន្ថែមពីលើតម្លៃធម្មតាជុំវិញការដំឡើងថ្លៃនេះលោកផាន់សុផលប្រធានប្រតិបត្តិរបស់ក្រុមហ៊ុនដឹកអ្នកដំណើរភ្នំពេញស្រួយាបានឲ្យដឹងថាសម្រាប់ឆ្នាំនេះក៏ដូចរាល់ឆ្នាំដែរក្រុមហ៊ុនរបស់លោកបានដំឡើងថ្លៃឈ្នួលចាប់ពី 5,000 រៀលទៅ 8,000 រៀលលើគ្រប់ទិសដៅទាំងអស់ប្រធានប្រតិបត្តិរូបនេះបានបកស្រាយថាមូលហេតុនៃការឡើងថ្លៃនេះគឺដោយសារត្រូវការចំណាយច្រើនហើយរថយន្តដឹកបានតែភ្ញៀវទៅតែប៉ុណ្ណោះពេលត្រឡប់មកវិញមិនមានភ្ញៀវនោះទេដោយសារតែនៅក្នុងអំឡុងពេលបុណ្យនេះយើងមានឱកាសទៅក្នុងពេលបុណ្យនេះទេហើយយើងគិតថាពេលដែលយើងមានឡានច្រើនយើងឡើងថ្លៃគឺពេលដែលយើងចេញវិនិច្ឆ័យមានភ្ញៀវច្រើនតែពេលយើងត្រឡប់មកពីខេត្តវិញគឺយើងឡានទៅទេអញ្ចឹងយើងសរុបទៅក្នុងមួយឡានយើងមានចំនួនប្រហែលជា40ទៅ45នាក់ទេអញ្ចឹងពេលយើងទៅ45នាក់មកវិញទៅទេមានថាយើងពុះជា2តាក់ទងទៅនឹងការដំឡើងថ្លៃឈ្នួលនេះដែរលោកប៉ាសុជិតវង្សអភិបាលរាជធានីភ្នំពេញបានប្រាប់អ្នកកាសែតកាលពីថ្ងៃសុក្រទី11មេសាថាលោកមិនមានវិធានការណាមួយដើម្បីទប់ស្កាត់ការឡើងថ្លៃរថយន្តឈ្នួលទេដោយសារកន្លងមកការអំពាវនាវរបស់អាជ្ញាធរមិនមានប្រសិទ្ធភាពនោះឡើយហើយការដំឡើងថ្លៃឈ្នួលនេះជារឿងឯកជនមិនស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋនោះទេគួរកត់សម្គាល់ថានៅថ្ងៃសៅរ៍ប្រជាពលរដ្ឋសិស្សនិស្សិតកម្មករនិងកម្មការិនីបានសម្រុកធ្វើដំណើរទៅស្រុកកំណើតយ៉ាងច្រើនកុះករដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនៅថ្ងៃទី14, 15, និង16មេសាខាងមុខនេះ
យើងបញ្ចប់ព្រឹត្តិការណ៍ព័ត៌មានជាតិជាមួយនឹងព័ត៌មានស្ដីអំពីក្នុងចំណោមទណ្ឌិត555នាក់ដែលត្រូវលើកលែងទោសនិងបន្ធូរបន្ថយទោសក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអ្នកខ្លះត្រៀមប្រារព្ធពិធីនេះជាមួយនឹងក្រុមគ្រួសារឯអ្នកខ្លះទៀតដែលមិនទាន់មានសំណាងបានរួចទោសឬដែលប្រហែលជាអាចរងគ្រោះដោយសារការសម្រេចចិត្តដ៏អយុត្តិធម៌និងឆ្លងឆ្នាំថ្មីនៅក្នុងពន្ធនាគារអង្គការសិទ្ធិមនុស្សសង្ស័យថាមានអំពើពុករលួយបានកើតឡើងនៅក្នុងការជ្រើសរើសទណ្ឌិតដើម្បីលើកលែងទោសប៉ុន្តែរដ្ឋាភិបាលអះអាងអំពីការអនុវត្តតាមគោលការណ៍ភាពមិនប្រក្រតីនានាធ្វើឲ្យអ្នកការពារសិទ្ធិមនុស្សមួយចំនួននៅក្នុងប្រទេសកម្ពុជាមានពរជាច្រើនសម្រាប់ប្រជាជនកម្ពុជាយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាពេលបន្តិចទៀតនេះយើងចាប់អារម្មណ៍ពីព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិវិញម្ដងមានមនុស្សយ៉ាងតិចចំនួន12នាក់បានស្លាប់នៅក្នុងនោះ6នាក់ជាអ្នកទទួលខុសត្រូវរៀបចំការបោះឆ្នោតជាតិក្នុងអំពើភេរវកម្មបំផ្ទុះគ្រាប់មីននិងបំផ្ទុះរថយន្តនៅក្នុងក្រុងមួយនៅក្នុងរដ្ឋកាជីកាសម្រាប់អាជ្ញាធរឥណ្ឌាភេរវកម្មទាំងពីរនេះគឺជាស្នាដៃរបស់ពួកឧទាមម៉ៅនិយមអ៊ីងសុមិញលំអិតជូនព័ត៌មាននេះភេរវកម្មទាំងពីរបានកើតឡើងនៅក្នុងរដ្ឋតែមួយភាគកណ្ដាលនៃប្រទេសតែក្នុងតំបន់ពីរដាច់ដោយឡែកពីគ្នាក្នុងរវាងប្រមាណតែកន្លះម៉ោងមួយប៉ុណ្ណោះគ្រាប់បែកទី1បានផ្ទុះឡើងប្រឆាំងនឹងរថយន្តក្រុងដឹកអ្នកទទួលខុសត្រូវផ្នែករៀបចំការបោះឆ្នោតតំបន់ពីចាពួរឯគ្រាប់ទី2ត្រូវបានគេដាក់បំផ្ទុះប្រឆាំងនឹងកងកម្លាំងប៉ូលីសតំបន់បាស្តាដែលកំពុងតែរក្សាសន្តិសុខនិងសុវត្ថិភាពក្នុងពេលបោះឆ្នោតនេះគឺជាអំពើភេរវកម្មមរណៈដ៏ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានគិតចាប់តាំងពីថ្ងៃដែលឥណ្ឌាបានរៀបចំការបោះឆ្នោតសភាមកការបោះឆ្នោតសភាដ៏ធំជាងគេបង្អស់នៅលើពិភពលោករយៈពេល6សប្តាហ៍ដែលបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទទី7មេសារហូតដល់ថ្ងៃទី12ឧសភាឆ្នាំ2014នេះនឹងចែកជា9ដំណាក់កាលកាលពីថ្ងៃពុធពួកឧទាមម៉ៅនិយមក៏បានដាក់បំផ្ទុះគ្រាប់បែកនៅក្នុងតំបន់នេះដដែលបង្កឲ្យមានទាហាន3នាក់ស្លាប់ដែលជាអង្គរៈរបស់អ្នកទទួលខុសត្រូវក្នុងគណៈកម្មការរៀបចំការបោះឆ្នោតអំពើហិង្សានេះបញ្ជាក់យ៉ាងច្បាស់អំពីអសមត្ថភាពក្នុងការធានារ៉ាប់រងសន្តិសុខនៅក្នុងតំបន់ដែលពួកឧទាមម៉ៅនិយមមានវត្តមាននិងសកម្មភាពខ្លាំងពួកឧទាមម៉ៅនិយមដែលក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះតែងលួចចេញធ្វើប្រតិបត្តិការបង្កអសន្តិសុខជាទ្រង់ទ្រាយធំនៅតាមតំបន់ផ្ទៃដីភាគកណ្ដាលនិងភាគខាងលិចនៃប្រទេសឥណ្ឌាសកម្មភាពពួកឧទាមនេះត្រូវបានពង្រឹងកម្លាំងនិងបង្កើនកាន់តែខ្លាំងមួយរយៈពេលចុងក្រោយដែលហេតុតែចំនួនដីធ្លីរវាងអ្នកភូមិនិងក្រុមហ៊ុនរុករករ៉ែទាក់ទងទៅនឹងប្រទេសអ៊ុយក្រែនក្រុមអ្នកបះបោរចង់ផ្ដាច់ទឹកដីនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនកំពុងតែបន្តកាន់កាប់ស្ថាប័នរដ្ឋរបស់ក្រុងពីរដែលនិយាយភាសារុស្ស៊ីក្រុមប្រដាប់អាវុធមិនស្គាល់មុខបាននាំគ្នាសម្រុកចូលអុកលោកប៉ុស្តិ៍ប៉ូលីសទៀតសម្ពាធមិនបានថមថយនោះឡើយចំណែកឯសហគមន៍អន្តរជាតិក៏បន្តដាក់គំនាបទីក្រុង Washington ទើបតែបានប្រកាសឲ្យក្រុមប្រទេសមហាអំណាចឧស្សាហកម្មទាំង20គិតគូរជួយដល់ប្រទេសអ៊ុយក្រែនចំណែកឯដំណោះស្រាយការទូតក៏កំពុងតែធ្វើឡើងយ៉ាងសស្រាក់សស្រាំផងដែរចំណែកឯនាយករដ្ឋមន្ត្រីអ៊ុយក្រែនកាលពីល្ងាចថ្ងៃសុក្រក៏បានចុះទៅដោយផ្ទាល់ទៅកាន់ភាគខាងកើតនៃប្រទេសនេះទាក់ទងទៅនឹងប្រទេសអ៊ុយក្រែននេះដែរដែលជាគោលបំណងរបស់រុស្ស៊ីកាលពីថ្ងៃសៅរ៍ម្សិលមិញនេះក្រុមហ៊ុនឧស្ម័នរដ្ឋអ៊ុយក្រែនបានប្រកាសថានឹងមិនបង់ប្រាក់ថ្លៃទិញឧស្ម័ននាំមកពីប្រទេសរុស្ស៊ីតែម្ដងដរាបណាការចរចាស្ដីពីតម្លៃឧស្ម័នមិនទាន់ចប់សពគ្រប់នោះសូមបញ្ជាក់ថាតាំងពីដើមមករុស្ស៊ីបានលក់ឧស្ម័នមកឲ្យអ៊ុយក្រែនក្នុងតម្លៃទាបបំផុតតែដោយសារតែវិបត្តិនៅតំបន់គ្រីមេក្រុមហ៊ុនហ្គាស Gazprom រុស្ស៊ីបានដំឡើងថ្លៃហ្គាសលក់មកឲ្យអ៊ុយក្រែនដល់ទៅ 80% ចាប់តាំងពីដើមខែនេះតទៅយើងបញ្ចប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅព្រឹកនេះដោយនិយាយអំពីទំនាក់ទំនងរវាងប្រទេសអាសង់ទីននិងប្រទេសអង់គ្លេសរងើកដណ្ដើមចំនួនដណ្ដើមដីកោះរវាងអង់គ្លេសនិងអាសង់ទីនកំពុងតែចង់ឆេះឡើងវិញកាលពីថ្ងៃសុក្ររដ្ឋាភិបាលអាសង់ទីនបានថ្កោលទោសសមយុទ្ធយោធារបស់អង់គ្លេសដែលអាសង់ទីនចាត់ទុកជាសកម្មភាពគំរាមកំហែងយោធាជាថ្មីដល់ដែនដីអាសង់ទីនក្រសួងការបរទេសអង់គ្លេសវិញបានបកស្រាយទៅវិញថាសមយុទ្ធយោធានៅលើប្រជុំកោះ Malowin ដែលជាទឹកដីនៅឯនីសមុទ្រអង់គ្លេសតែងតែធ្វើទៅតាមទម្លាប់2ដងក្នុងមួយឆ្នាំជាមុខហាជូនព័ត៌មានពិស្ដាសម្រាប់ក្រសួងការបរទេសអង់គ្លេសការចោទប្រកាន់របស់អាហ្សង់ទីនធ្វើឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអង់គ្លេស
អាយ៉ង់ទីនបានចាត់អង់គ្លេសថាកំពុងតែបំពាក់សភាវុធនុយក្លេអ៊ែរនៅលើប្រជុំកោះ Malouine ដែលអាយ៉ង់ទីននៅតែទាមទារចង់ធ្វើជាម្ចាស់ដែរនោះកាលពីថ្ងៃសុក្រទីក្រុង Buenos Aires បានបរិហារសម្ពយុទ្ធយោធារបស់អង់គ្លេសនៅលើប្រជុំកោះ Malouine ថាជាសកម្មភាពរំលោភបំពានជាថ្មីរបស់អង់គ្លេសទៅលើអាយ៉ង់ទីនក្រសួងការបរទេសអាយ៉ង់ទីនបានប្រកាសថានឹងកោះហៅឯកអរិយទូតអង់គ្លេសប្រចាំទីក្រុង Buenos Aires ដើម្បីសម្ដែងការមិនពេញចិត្តរបស់រដ្ឋាភិបាលអាយ៉ង់ទីនប្រតិកម្មមិនពេញចិត្តរបស់អាយ៉ង់ទីនកើតមានឡើងបន្ទាប់ពីអង់គ្លេសគ្រោងធ្វើសម្ពយុទ្ធនៅលើប្រជុំកោះ Malouine ពីថ្ងៃទី14ដល់ថ្ងៃទី17មេសាខាងមុខកោះ Malouine ដែលស្ថិតនៅជិតទឹកដីអាយ៉ង់ទីនជាងប្រទេសអង់គ្លេសនោះត្រូវបានអង់គ្លេសគ្រប់គ្រងតាំងតែពីឆ្នាំ1833នៅឆ្នាំ1982អាយ៉ង់ទីនបានប៉ុនប៉ងវាយដណ្ដើមយកមកគ្រប់គ្រងវិញក៏ប៉ុន្តែការប្រយុទ្ធបង្ហូរឈាមបានធ្វើឲ្យអាយ៉ង់ទីនចាញ់អង់គ្លេសយ៉ាងទ្រាំខ្លួនភាពតានតឹងរវាងអង់គ្លេសនិងអាយ៉ង់ទីននៅជុំវិញចំនួនដណ្ដើមប្រជុំកោះ Malouine បានចាប់កម្រិតឡើងវិញនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីអង់គ្លេសចាប់ផ្ដើមបើកតំបន់ធ្វើអាជីវកម្មប្រេងនៅក្នុងសមុទ្រជិតប្រជុំកោះ Malouine កាលពីដើមខែមេសានេះលោកស្រីប្រធានាធិបតីអាយ៉ង់ទីនថែមទាំងបានតវ៉ាថាកោះ Malouine ត្រូវបានអង្គការសម្ព័ន្ធមិត្តអូតង់ប្រើធ្វើជាមូលដ្ឋានស្តុកគ្រាប់នុយក្លេអ៊ែរនៅតំបន់អាត្លង់តិកខាងត្បូងកងសម្ព័ន្ធមិត្តអូតង់ដែលអង់គ្លេសជាសមាជិកដែរនោះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកនាងអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាបន្តដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗដែលរៀបចំជូនដោយញឹមសុផលបន្ទាប់មកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អែមៀកនៅថ្ងៃនេះអែមៀកនឹងលើកឡើងអំពីទាន់ដិតសំណាងត្រៀមចូលឆ្នាំជាមួយគ្រួសារឯទាន់ដិតអភ័ព្វនិងឆ្លងឆ្នាំក្នុងពន្ធនាគារបន្តមកទៀតគឺជានីតិបទចការរបស់អឹមនវិននៅថ្ងៃនេះអឹមនវិននឹងលើកឡើងអំពីឈឹមសាវុធបានបញ្ជាក់ថាអស់សង្ឃឹមក្នុងការការពារព្រៃឈើតែនឹងបង្ហាញថានរណាខ្លះជាឧក្រិដ្ឋជនព្រៃឈើបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងសូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដូចតទៅកាលពីថ្ងៃច័ន្ទទី7មេសាលោករដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិក Chuck Hagel បានទៅដល់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃយន្តហោះរបស់លោក Chuck Hagel បានហោះចេញពីប្រទេសជប៉ុនទៅចុះចតនៅក្នុងស្រុក Qingdao ផ្នែកខាងកើតដែលជាមូលដ្ឋានទ័ពជើងទឹករបស់ចិននៅទីនោះលោក Chuck Hagel បានទៅទស្សនានាវាដឹកយន្តហោះចិនទី1សូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់គួចគុណធីរ៉ាដែលវិទ្យុយើងបានចាក់ផ្សាយម្ដងហើយកាលពីថ្ងៃច័ន្ទតាំងពីចិនបានដាក់ឲ្យដំណើរការនៅនាវាដឹកយន្តហោះលើកទី1របស់ខ្លួនក្នុងខែកញ្ញាឆ្នាំ2012មកនេះជាលើកទី1បង្អស់ដែលមានអ្នកទទួលខុសត្រូវបរទេសម្នាក់បានដាក់ជើងជាន់លើនាវាដឹកយន្តហោះរបស់ចិននោះថ្នាក់ដឹកនាំជាន់ខ្ពស់យោធាអាមេរិកកាំងម្នាក់បានវាតម្លៃថាការទៅទស្សនានាវាដឹកយន្តហោះរបស់ចិននោះបានបង្កប់ដោយអត្ថន័យយ៉ាងជ្រាលជ្រៅបំផុតចំពេលដែលទីក្រុង Washington បាននឹងកំពុងព្យាយាមជួយកាត់បន្ថយភាពតានតឹងនៅក្នុងតំបន់និងជំរុញឲ្យមានដំណាភាពបន្ថែមទៀតនៅក្នុងវិស័យការពារតាមពិតទៅគឺខាងភាគីអាមេរិកកាំងទេដែលបានសុំចិនទៅមើលនាវាដឹកយន្តហោះរបស់ចិនឈ្មោះយ៉ាវនីងគឺជានាវាដឹកយន្តហោះសល់ពីជំនាន់សហភាពសូវៀតតែត្រូវបានចិនទិញក្នុងតម្លៃថោកយកមកជួសជុលឡើងវិញដោយបានបំពាក់នៅបច្ចេកវិទ្យាទំនើបយ៉ាវនីងជានាវាដឹកយន្តហោះទី1ដែលចិនមានតែវាជានិមិត្តរូបដែលបង្ហាញពីមហិច្ឆតាយោធាជើងទឹករបស់ចិនតែយ៉ាងណាក៏ដោយមហិច្ឆតាយោធាជើងទឹករបស់ចិនមិនបានផ្ដល់ក្តីបារម្ភដល់ប្រទេសជប៉ុនឬមួយក៏ប្រទេសអាស៊ីផ្សេងទៀតដែលកំពុងមានជម្លោះទឹកដីជាមួយចិនទេ
នៅក្នុងប្រទេសជប៉ុនលោករដ្ឋមន្ត្រីការពារជាតិអាមេរិកបានបញ្ជាក់ជាថ្មីម្ដងទៀតពីការជួយការពារជប៉ុនដោយបានសន្យាបញ្ជូនឲ្យជប៉ុននៅនាវាចម្បាំងចំនួន2គ្រឿងបន្ថែមទៀតដែលបំពាក់ដោយប្រព័ន្ធប្រឆាំងមីស៊ីលនៅឆ្នាំ2017សម្រាប់ប្រឆាំងទប់នឹងការគំរាមកំហែងរបស់កូរ៉េខាងជើងទន្ទឹមគ្នានេះលោកឆាងហេហ្គលក៏បានព្រមានចិនពីការប៉ុនប៉ងប្រើកម្លាំងបាយក្នុងការដោះស្រាយជម្លោះទឹកដីជាមួយប្រទេសជិតខាងដែរកាលពីថ្ងៃច័ន្ទដែរប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីប៉ាក់កុនហេបានអំពាវនាវឲ្យមានការរឹតបន្តឹងប្រឆាំងនឹងកូរ៉េខាងជើងការអំពាវនាវនេះធ្វើឡើងបន្ទាប់ពីមេដឹកនាំប្រទេសឯកោនេះបានព្រមានថាអាចនឹងមានការបង្ហូរឈាមនៅលើឧបទ្វីបកូរ៉េលោកស្រីប៉ាក់បានឲ្យដឹងថាកូរ៉េខាងជើងថ្មីៗនេះបានព្រមាននឹងសាកល្បងបាញ់គ្រាប់នុយក្លេអ៊ែរសារជាថ្មីសូមរំលឹកថាឧបទ្វីបកូរ៉េបានកើនឡើងភាពតានតឹងនៅក្រៅពេលដែលបងប្អូនគូសត្រូវទាំងពីរបានបាញ់គ្រាប់កាំភ្លើងត្បាល់ឆ្លងចូលដែនសមុទ្រដាក់គ្នាពីប្រទេសចិននិងសមុទ្រចិនវិញនៅថ្ងៃអង្គារទី8មេសាប្រទេសចិននឹងមិនធ្វើជាប្រទេសបង្កហេតុដំបូងគេក្នុងចំនួនដណ្ដើមប្រជុំកោះនៅសមុទ្រចិនឡើយនេះគឺជាការធានាអះអាងរបស់រដ្ឋមន្ត្រីការពារជាតិចិនក្នុងឱកាសទទួលជួបសមាភិកីអាមេរិកលោកឆាក់ហាហ្គែលនៅទីក្រុងប៉េកាំងលោកអ្នកស្ដាប់ជាទីមេត្រីនេះគឺជាការសង្ខេបព័ត៌មានពិភពលោកសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញកាលពីថ្ងៃពុធទី9មេសាបុរសម្នាក់ជាសកម្មជនការពារសិទ្ធិមនុស្សនិងបរិស្ថាននិងជាកូនប្រុសរបស់សកម្មជនកុម្មុយនីស្និទ្ធនឹងមេបកហូជីមិញលោកគូហុយហាវូត្រូវបានដោះលែងឲ្យចេញពីពន្ធនាគារនិងបានចាកចេញពីប្រទេសវៀតណាមទៅដល់សហរដ្ឋអាមេរិកហើយកាលពីថ្ងៃច័ន្ទលោកគូហុយហាវូត្រូវបានតុលាការប្រជាជនក្រុងហាណូយកាត់ទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទឃោសនានយោបាយប្រឆាំងនឹងរដ្ឋអំណាចវៀតណាមកាលពីឆ្នាំ2011សូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អៀងសុមិញដែលវិទ្យុបារាំងអន្តរជាតិ RFE បានចាក់ផ្សាយម្ដងហើយកាលពីថ្ងៃពុធក្រុងហាណូយមិនបានបញ្ជាក់អំពីមូលហេតុនៃការដោះលែងអ្នកទោសមនសិការដែលបណ្ដាជនវៀតណាមគាំទ្រយ៉ាងខ្លាំងនោះទេចំណែកមេធាវីរបស់លោកវូបានត្រឹមតែអះអាងថាហេតុផលនៃការបើកជំហរបន្ធូរបន្ថយទោសនេះក៏មិនច្បាស់លាស់ដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយការផ្ដល់សេរីភាពដល់បណ្ឌិតច្បាប់ដែលធ្លាប់ដាក់ពាក្យបណ្ដឹងប្រឆាំងនឹងនាយករដ្ឋមន្ត្រីវៀតណាមលោកងៀនតាន់ស៊ុងផ្ទាល់កាលពីឆ្នាំ2009នេះត្រូវបានទទួលការស្វាគមន៍យ៉ាងខ្លាំងពីសំណាក់សហរដ្ឋអាមេរិកនិងជាលទ្ធផលនៃការខិតខំប្រឹងប្រែងទាមទាររហូតមករបស់ក្រុមអ្នកការពារសិទ្ធិមនុស្សនិងរដ្ឋាភិបាលបរទេសសំណុំរឿងកាត់ទោសលោកវូមានដំណើរការកាលពីឆ្នាំ2011ត្រូវបានគេចាត់ទុកថាមានលក្ខណៈនយោបាយបំផុតមួយកាលនោះតុលាការក្រុងហាណូយដែលបានបើកសវនាការតែមួយប្រកួតក្រោមការការពារយ៉ាងម៉ត់ចត់បំផុតរួចផ្ដល់សាលក្រមភ្លាមក្នុងថ្ងៃតែមួយបានដាក់ទោសលោកបណ្ឌិតច្បាប់ឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទបានធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលសម្ដីនិងសំណេរមានលក្ខណៈមូលបង្កាច់បង្ខូចឈ្មោះបកកុម្មុយនីសដែលកំពុងកាន់អំណាចធ្វើឲ្យសង្គមវៀតណាមអាចទទួលរងការខូចខាតម្យ៉ាងទៀតលោកវូគឺជាកូនប្រុសរបស់ជនកុម្មុយនីសឈ្មោះគូហុយកឹងស្និទ្ធនឹងលោកហូជីមិញលោកគូហុយកឹងគឺជាកវីដ៏ល្បីល្បាញជាជនកុម្មុយនីសដ៏សកម្មនិងជាអតីតសមាជិករដ្ឋាភិបាលបដិវត្តន៍បណ្ដោះអាសន្នដំបូងក្នុងឆ្នាំ1945ដែលបង្កើតឡើងដោយលោកហូជីមិញកំណាព្យដែលមាននៅក្នុងកម្មវិធីសិក្សាតាមសាលារៀនសពថ្ងៃនេះភាគច្រើនគឺជាស្នាដៃនិពន្ធរបស់លោកគូហុយកឹងនោះឯងក៏ប៉ុន្តែសេរីភាពក្នុងការបញ្ចេញមតិរបស់លោកវូជាកូនប្រុសមិនស៊ីគ្នានឹងវៀតណាមឡើយដែលហាមឃាត់ជានិច្ចមិនឲ្យមានសារព័ត៌មានឯកជនមេធាវីសកម្មជនសិទ្ធិមនុស្សអ្នកបង្កើតប្លុកអ៊ីនធឺណិតតែងតែត្រូវឃាត់ខ្លួននិងចាប់ដាក់ពន្ធនាគារដោយគ្មានអ្វីប្រកែកបានឡើយនៅថ្ងៃប្រហ័សទី10មេសាប្រតិបត្តិការអន្តរជាតិរុករកប្រអប់ខ្មៅនិងបំណែកយន្តហោះ Boeing 777 របស់ក្រុមហ៊ុន Malaysia Airlines ដែលបានបាត់ខ្លួននៅភាគខាងត្បូងមហាសមុទ្រឥណ្ឌាកាលពីដើមខែមីនាបានបន្តធ្វើក្នុងបរិវេណនៃរលកសញ្ញាសំឡេងដែលគេចាប់បានក្នុងរយៈពេលកន្លងមកលោក August Houstonអ្នកទទួលខុសត្រូវនៃប្រតិបត្តិការរុករកបានលើកឡើងថាក្នុងពេលឆាប់ៗនេះបំណែកយន្តហោះប្រហែលជាត្រូវគេចាប់សញ្ញាដឹងថានៅកន្លែងណាពិតប្រាកដសភាបារាំងបានបោះឆ្នោតផ្ដល់ទំនុកចិត្តដល់លោក Manuel Valls ឲ្យឡើងធ្វើជានាយករដ្ឋមន្ត្រីកាន់កាប់រដ្ឋាភិបាលបារាំងសម្លេងបោះឆ្នោតគាំទ្រលោក Valls មាន306សម្លេងឈ្នះសម្លេងប្រឆាំងដែលមានរហូតដល់239សម្លេងដែរនាយករដ្ឋមន្ត្រីបារាំងថ្មី Manuel Valls បានអំពាវនាវឲ្យគ្រប់ភាគីនយោបាយរួបរวมគ្នាដើម្បីបម្រើជាតិ
កាលពីថ្ងៃសុក្រទី11មេសាសកម្មជនប្រឆាំងអំពើពុករលួយចិនម្នាក់ត្រូវបានតុលាការអូតូទាត់ចោលពាក្យបណ្ដឹងដោយរក្សាការថ្កោលទោសរបស់តុលាការដំបូងលោកស៊ុយស៊ីយ៉ុងដែលគេស្គាល់ច្រើនតាមរយៈការនិយាយបើកកកាយពីអំពើពុករលួយរបស់ថ្នាក់ដឹកនាំចិនត្រូវតុលាការដំបូងក្រុងប៉េកាំងផ្តន្ទាទោសពីបទជួបប្រជុំដោយខុសច្បាប់សម្ដៅបង្កអសន្តិភាពសង្គមឈៀងបុប្ផាជូនសេចក្តីរាយការណ៍នេះដែលវិទ្យុបារាំងអន្តរជាតិ RFE បានចាក់ផ្សាយម្ដងហើយកាលពីថ្ងៃសុក្រលោកស៊ីស៊ីយ៉ុងជាគ្រូសាកលវិទ្យាល័យនិងជាស្ថាបនិកចលនាប្រជាជនថ្មីនៅក្នុងទីក្រុងប៉េកាំងលោកត្រូវបានអាជ្ញាធរចិនចាប់ខ្លួនបន្ទាប់ពីលោកបានចូលរួមធ្វើបាតុកម្មទាមទារឲ្យថ្នាក់ដឹកនាំចិនមានដំណាភាពបង្ហាញទ្រព្យសម្បត្តិផ្ទាល់ខ្លួនជាសាធារណៈកាលពីខែមករាតុលាការដំបូងបានផ្តន្ទាទោសលោកស៊ីស៊ីយ៉ុងឲ្យជាប់ពន្ធនាគារ4ឆ្នាំនៅក្នុងបទល្មើសបង្កអសន្តិភាពសង្គមលោកស៊ីស៊ីយ៉ុងបានធ្វើពាក្យបណ្ដឹងឧទ្ធរណ៍ដោយសារតែមិនពេញចិត្តទៅនឹងសាលក្រមតុលាការដំបូងក្រុងប៉េកាំងក៏ប៉ុន្តែមេធាវីរបស់លោកស៊ីបាននិយាយប្រាប់អ្នកកាសែតនៅក្រៅបន្ទប់តុលាការនៅថ្ងៃសុក្រនេះថាតុលាការឧទ្ធរណ៍នៅបន្តរក្សាសាលក្រមរបស់តុលាការដំបូងដោយរក្សាការចោទប្រកាន់ទៅលើកូនក្តីរបស់លោកដដែលតាមមេធាវីរបស់លោកស៊ីនៅក្នុងបន្ទប់សវនាការនោះលោកស៊ីបានស្រែកក្តែងនៅមុខចៅក្រមថាការសម្រេចរបស់តុលាការតូគឺជារឿងដែលមិនត្រឹមត្រូវនិងមិនអាចទប់ស្កាត់ប្រឡូករីកចម្រើនបញ្ញារបស់ប្រជាជនចិនបានទេអំពើផ្ដាច់ការគុំរិះនិងរលំរលាយនៅពេលដែលពន្លឺនៃសេរីភាពនិងយុត្តិធម៌នឹងរះឡើងនៅភាគខាងលិចប្រទេសចិននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកស៊ីស៊ីយ៉ុងបានបង្កើតបណ្ដាញសង្គមមិនផ្លូវការមួយនិងបានរៀបចំការជួបប្រជុំគ្នាដើម្បីនិយាយពិភាក្សាពីបញ្ហាសង្គមការទទួលបាននូវការអប់រំនិងអំពើពុករលួយរបស់ថ្នាក់ដឹកនាំចិនក៏ប៉ុន្តែសកម្មភាពជួបប្រជុំរបស់ចលនារបស់លោកស៊ីមិនអាចរំលងភ្នែកពីអាជ្ញាធរចិនបានទេលោកស៊ីនិងសកម្មជនជាង10នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួននៅដើមឆ្នាំនេះនៅក្នុងសប្តាហ៍នេះទៀតសកម្មជន3នាក់របស់ក្រុមរបស់លោកស៊ីកំពុងត្រូវតុលាការក្រុងប៉េកាំងបើកសវនាការជំនុំជម្រះនិងអាចប្រឈមទៅនឹងការដាក់ទោសជាប់ពន្ធនាគារ5ឆ្នាំអង្គការការពារសិទ្ធិមនុស្សដូចជា Amnesty International បានបរិហារសាលក្រមរបស់តុលាការឧទ្ធរចិនដោយថាវាបានធ្វើឡើងផ្ទុយទៅនឹងឆន្ទៈប្រយុទ្ធប្រឆាំងទៅនឹងអំពើពុករលួយរបស់រដ្ឋាភិបាលចិនជាង1ឆ្នាំមកហើយលោកប្រធានាធិបតីចិនស៊ីជីនពីងបានបដិញ្ញាធ្វើយុទ្ធនាការបោះសម្អាតអំពើពុករលួយនៅគ្រប់ជួរថ្នាក់ដឹកនាំរបស់បកចិនក៏ប៉ុន្តែយុទ្ធនាការរបស់លោកស៊ីមានច្រើនតែនៅក្នុងការផ្សព្វផ្សាយក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងនៅមានតិចតួចណាស់នេះបើតាមអ្នកជំនាញការសូមបញ្ជាក់ថានៅក្នុងប្រទេសចិនរួមទ្រព្យសម្បត្តិរបស់មេដឹកនាំនិងក្រុមគ្រួសារមិនត្រូវបានគេលើកយកមកនិយាយដោយយំហឡើយកាលពីថ្ងៃសៅរ៍ម្សិលមិញអង្គការអ្នកកាសែតគ្មានព្រំដែនបានលើកឡើងថាមិនអាចទទួលយកបានឡើយនៅការដែលតុលាការកាត់ទោសឲ្យអ្នកកាសែតភូមាមួយរូបជាប់គុក1ឆ្នាំកាលពីថ្ងៃច័ន្ទអ្នកកាសែតភូមាហ្សាវផៃត្រូវបានតុលាការដាក់ទោសឲ្យជាប់ពន្ធនាគារ1ឆ្នាំពីបទរំលោភកម្មសិទ្ធិនិងរំខានមន្ត្រីរាជការកាលពីថ្ងៃសុក្រសារព័ត៌មានជាច្រើនបានដាក់ពណ៌លើទំព័រមុខរបស់ខ្លួនជាពណ៌ខ្មៅងងឹតដើម្បីប្រឆាំងតវ៉ានឹងការកាត់ទោសនេះសូមរំលឹកថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព័ត៌មានពិភពលោកសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញប្រទេសចិននឹងមិនបញ្ជូនខ្លាឃ្មុំ Panda ពីក្បាលទៅឲ្យម៉ាឡេស៊ីតាមការគ្រោងទុកនៅថ្ងៃទី16មេសាខាងមុខនេះទេចិនសម្រេចលើកពេលបញ្ជូនទៅថ្ងៃក្រោយវិញនេះបើយោងតាមអាជ្ញាធរម៉ាឡេស៊ីក្រោយពេលយន្តហោះ Boeing 777របស់ក្រុមហ៊ុន Malaysia Airlines បានបាត់ខ្លួននៅភាគខាងត្បូងមហាសមុទ្រឥណ្ឌាមកចិនតែងតែបន្ទោសអាជ្ញាធរម៉ាឡេស៊ីថាគ្រប់គ្រងស្ថានភាពមិនបានត្រឹមត្រូវសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់ព្រំសឿនសូលីណាដែលវិទ្យុបារាំងអន្តរជាតិ RFE បានចាក់ផ្សាយម្ដងហើយកាលពីថ្ងៃសៅរ៍ចិនសម្រេចលើកពេលបញ្ជូនខ្លាឃ្មុំ Panda ទៅឲ្យម៉ាឡេស៊ីនៅថ្ងៃសុក្រម្សិលមិញយោងតាមអ្នកទទួលខុសត្រូវម៉ាឡេស៊ីមួយរូបចិននឹងបានបញ្ជូនខ្លាឃ្មុំ Panda ពីក្បាលទៅឲ្យម៉ាឡេស៊ីស្របតាមកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរកាលពីឆ្នាំ2012នោះទេកិច្ចព្រមព្រៀងចិនម៉ាឡេស៊ីឆ្នាំ2012តម្រូវឲ្យចិនផ្ដល់ខ្លាឃ្មុំ Panda ទៅម៉ាឡេស៊ីសម្រាប់រយៈពេល10ឆ្នាំក្នុងក្របខ័ណ្ឌផ្នែកការទូតខ្លាឃ្មុំ Pandaរដ្ឋមន្ត្រីបរិស្ថានម៉ាឡេស៊ីប្រាប់ថាចិនប្រហែលជាអាចលើកពេលបញ្ជូនខ្លាឃ្មុំ Panda ឲ្យម៉ាឡេស៊ីទៅថ្ងៃ31ខែឧសភាវិញព្រោះជាថ្ងៃខួប40ឆ្នាំនៃទំនាក់ទំនងរវាងចិននិងម៉ាឡេស៊ី
គួររំលឹកថាដើម្បីបង្កើនទំនាក់ទំនងការទូតជាមួយប្រទេសណាមួយចិនតែងតែផ្ដល់ខ្លាឃ្មុំ Panda ជាអំណោយឲ្យដល់ប្រទេសនោះចិនចាត់ទុកខ្លាឃ្មុំ Panda ថាជារតនសម្បត្តិជាតិចិនតាំងពីពេលយន្តហោះ Boeing 777 របស់ក្រុមហ៊ុន Malaysia Airlines បាត់ខ្លួននៅភាគខាងត្បូងមហាសមុទ្រឥណ្ឌាមកចិនតែងរិះគន់ម៉ាឡេស៊ីថាគ្រប់គ្រងស្ថានភាពមិនបានល្អគួររំលឹកថាក្នុងចំណោមមនុស្ស239នាក់ដែលមានវត្តមានក្នុងយន្តហោះ Boeing ដែលបាត់ស្រមោលនោះអ្នកដំណើរជនជាតិចិនមានច្រើនជាងគេរហូតដល់153នាក់កន្លងមកអាជ្ញាធរក្រុងប៉េកាំងបានអនុញ្ញាតឲ្យគ្រួសារអ្នកដំណើរចិនបានធ្វើបាតកម្មតវ៉ានៅពីមុខស្ថានទូតម៉ាឡេស៊ីប្រចាំក្រុងប៉េកាំងយោងតាមសារព័ត៌មានម៉ាឡេស៊ីក្រោយពេលយន្តហោះ Boeing បានបាត់ខ្លួនប្រជាជនចិន 30,000 នាក់បានលុបចោលដំណើរកំសាន្តវិស្សមកាលនៅម៉ាឡេស៊ីម្សិលមិញនេះតាក់ទងនឹងប្រតិបត្តិការស្វែងរកប្រអប់ខ្មៅនិងបំណែកយន្តហោះនាយករដ្ឋមន្ត្រីអូស្ត្រាលី Tony Abbott បានលើកឡើងថាក្រុមអ្នករុករកអូស្ត្រាលីគិតថាបានដឹងពីកន្លែងដែលប្រអប់ខ្មៅយន្តហោះអាចស្ថិតនៅក្បែរគណៈរដ្ឋមន្ត្រីជប៉ុនបានធ្វើដំណើរទស្សនកិច្ចទៅកាន់ទីសក្ការៈបូជាដ៏ចម្រូងចម្រាសនៅក្នុងទីក្រុងតូក្យូនៅថ្ងៃសៅរ៍ដែលធ្វើឲ្យចិននិងកូរ៉េខាងត្បូងរឹតតែឡើងកំហឹងបន្ថែមទៀតចំពោះទង្វើនេះលោករដ្ឋមន្ត្រី Yoshitaka Shino ដែលទទួលបន្ទុកកិច្ចការទំនាក់ទំនងនិងការងារផ្ទៃក្នុងបានធ្វើដំណើរទស្សនកិច្ចទៅកាន់វិហារ Yasukuni បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe បានធ្វើដំណើរទស្សនកិច្ចទៅកាន់ទីដ៏ចម្រូងចម្រាសនេះជាលើកដំបូងកាលពីខែធ្នូកន្លងមកស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចមន្ទីរព្យាបាលធ្មេញបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់ឈឺចុកចាប់ពេលមករដូវនិងស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈអរគុណយឹមសផលដែលបានរៀបចំនីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្នុងចំណោមទណ្ឌិតចំនួន555នាក់ដែលត្រូវលើកលែងទោសនិងបន្ធូរបន្ថយទោសក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអ្នកខ្លះត្រៀមប្រារព្ធពិធីនេះជាមួយនឹងក្រុមគ្រួសារឯអ្នកខ្លះទៀតដែលមិនទាន់មានសំណាងបានរួចទោសឬដែលប្រហែលជាអាចរងគ្រោះដោយសារការសម្រេចចិត្តអយុត្តិធម៌និងឆ្លងឆ្នាំថ្មីក្នុងពន្ធនាគារអង្គការសិទ្ធិមនុស្សសង្ស័យថាមានអំពើពុករលួយនៅក្នុងការជ្រើសរើសទណ្ឌិតដើម្បីលើកលែងទោសប៉ុន្តែរដ្ឋាភិបាលអះអាងអំពីការអនុវត្តតាមគោលការណ៍ភាពមិនប្រក្រតីនេះធ្វើឲ្យអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាមានពរជាច្រើនសម្រាប់ប្រជាជនខ្មែរសូមអញ្ជើញស្ដាប់នៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលរៀបចំដោយឯមាសលោកគុយវ៉ាន់សនអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារថ្លែងអំពីការលើកលែងទោសនិងការបន្ធូរបន្ថយទោសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំនេះ500ជាងនេះក្នុងនេះប្រហែលជាមានលើកលែងមិនដល់មកទៅក្រៅពីនោះវាមានការឲ្យចុះច្រើនបាទឲ្យ6ខែឲ្យកម្រិត9ខែនិងទៅឲ្យកម្រិត12ខែដែរលោកចាំសូវេតអនុប្រធានផ្នែកស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាត6យើងតាមក្រុមមើលពីរឿងបញ្ហានេះតែគឺដាក់ស្នើតាំងពីយូរហើយមិនត្រឹមថ្ងៃហ្នឹងទេព្រោះមិនគេបានរៀបចំតាំងពីមុនត្រៀមបំរុងមុនចូលឆ្នាំហ្នឹងណាព្រោះហ្នឹងគេខាងពន្ធនាគារហើយនៅអគ្គនាយកដ្ឋានពន្ធនាគារគេនឹងលើកដំណើរហ្នឹងដើម្បីដាក់ជូនក្រសួងយុតិធម៌ហើយក្រសួងយុតិធម៌នឹងធ្វើការត្រួតពិនិត្យសិក្សាថាតើព័ន្ធណាខ្លះដែលមានលក្ខណៈសមស្របក្នុងការដែលត្រូវបានលើកលែងទោសឬក៏បន្ធូរបន្ថយទោសបាទលោកអំសំអាតប្រធានបច្ចេកទេសផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូបន្ថែមយើងជាសង្គមស៊ីវិលយើងស្វាគមន៍ចំពោះការបន្ធូរបន្ថយនិងការលើកលែងទោសប៉ុន្តែយើងចង់បានឲ្យការបន្ធូរបន្ថយនិងការលើកលែងទោសនេះធ្វើឡើងដោយតម្លាភាពនិងយុត្តិធម៌ដែលមានគណៈកម្មការមួយឯករាជ្យដើម្បីជ្រើសរើសនិងពិនិត្យទៅលើការផ្ដល់ជូនរបស់ប្រធានពន្ធនាគារមួយហ្នឹងហើយយើងត្រូវចុះធ្វើការស្រាវជ្រាវនិងពិនិត្យសារអ្នកទាំងអស់ហ្នឹងបានគោរពទៅតាមលក្ខខណ្ឌបានតែប្រើទេហើយចឹងទៅដើម្បីជៀសវាងកុំឲ្យមានការរិះគន់ការលើកឡើងថាការបន្ធូរបន្ថយនិងការលើកលែងនេះវាមិនទាន់មានសក្តិភាពយុត្តិធម៌ទេលោកគុយមិនសនបញ្ជាក់អំពីដំណើរនៃការជ្រើសរើសទណ្ឌិតសម្រាប់ការលើកលែងទោសយើង
មានលក្ខខណ្ឌចិត្តមានតាំងពីអនុវត្តទៅតាមការកែប្រែខ្លួនពិនិត្យទៅលើគណៈកម្មការនៅឯមូលដ្ឋានពិសេសពន្ធនាគារមួយជំនាញមួយជំនាញពីរគណៈកម្មការស្នាក់រាជធានីខេត្តដែលមានអាដាមអភិបាលខេត្តលោកជាប្រធានដឹកនាំក្នុងការវាយតម្លៃហើយសមាជិកគណៈកម្មការនេះមានតាំងពីស្រីអញ្ញាសាលាក្រមជាតុលាការនឹងហើយនឹងមានខាងតំណាងស្នងការហើយនឹងប្រធានពន្ធនាគារជាសមាជិកចន្ទ្រៃជាអនុប្រធានចន្ទ្រៃផងដែរហើយនៅថ្នាក់ជាតិយើងមានគណៈកម្មការថ្នាក់ជាតិជាតម្លៃចុងក្រោយបាទមុននឹងដាក់ជូនទៅគណៈរដ្ឋមន្ត្រីដើម្បីជូនចូលព្រះបរមរាជវាំងលោកអំសំអាតប៉ុន្តែជារៀងរាល់លើកនៅពេលដែលមានការបន្ទូបន្ថយឬការលើកលែងនេះយើងគុំស៊ីវិលយើងតែងតែទទួលនៅការរិះគន់ពីសំណាក់សន្តិអ្នកទោសដទៃទៀតគាត់ថាការជ្រើសរើសហ្នឹងនៅមានភាពប្រកបដូចជាអ្នកខ្លះគាត់បានការប្រាំអចរិតហើយគាត់ជាប់នឹងវាដល់លក្ខខណ្ឌនៅក្នុងការជ្រើសរើសក្នុងការបន្ទូបន្ថយហើយប៉ុន្តែមិនត្រូវបានមានឈ្មោះនៅក្នុងបញ្ជីបន្ទូបន្ថយឬលើកលែងទេដោយសារតែគាត់គ្មានលុយមានកាក់ហើយអ្នកខ្លះដែលគេមានលុយមានកាក់ជាភាពទូធាទៅគេមានឈ្មោះក្នុងការបន្ទូបន្ថយការលើកលែងនេះជាការលើកឡើងរបស់អត់បានគិតទៅទៀតលោកច័ន្ទសូវេតហើយយើងខ្ញុំខាងសង្គមស៊ីវិលក៏យើងនៅតែមានការមន្ទិលសង្ស័យខ្លះដែរព្រោះយើងបានពិនិត្យឃើញសកម្មភាពក្នុងការដែលអ្នកទោសទៅបានសម្រេចនឹងផ្ដន្ទាទោសមានអ្នកទោសខ្លះជាប់2ភាគ3នៃទោសហើយក៏អត់ទាន់មានឈ្មោះទៅទៀតហើយមានអ្នកទោសខ្លះនេះទៀតនោះគឺជាប់ស្ទើរតែអស់ទោសទៅហើយក៏នៅតែមិនមានការជាប់ក្នុងបញ្ជីឈ្មោះក្នុងការលើកលែងទោសដែរអានឹងគឺជាហេតុផលមួយដែលពួកគេខាងអ្នកទោសហ្នឹងគេមានគួរសារតែមានអ្នកទោសហ្នឹងគឺគេមានការមិនទៅស្វែងចិត្តដែរបាទហើយទាំងអស់នេះវាចាំបាច់តែមានភាពស្មោះត្រង់ពីមន្ត្រីរាជការហើយបើមិនជាមន្ត្រីរាជការយើងអត់មានភាពស្មោះត្រង់ទេអាហ្នឹងគឺធ្វើឡើងដោយមានការគុំកលុំគ្នាការប្រព្រឹត្តនៅអំពើពុករលួយជាដើមបាទប៉ុន្តែនេះវាជារឿងអាចកំបាំងវាមិនអាចយកមកនិយាយឲ្យនៅខាងក្រៅបានណាព្រោះបើមិនជានិយាយនៅខាងក្រៅទៅអាចមានបញ្ហាដល់គេនៅក្នុងពន្ធនាគារទៀតផងដែរលោកអំសំអាតប្រធានបច្ចេកទេសផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលើកឡើងអំពីបុព្វសិទ្ធិរបស់ព្រះមហាក្សត្រនិងបុព្វសិទ្ធិរបស់នាយករដ្ឋមន្ត្រីក្នុងការលើកលែងទោសបើយើងនិយាយអំពីការលើកលែងនៃការបន្ទូបន្ថយវាមានច្រើនទី1នៅក្នុងរដ្ឋធម្មនុញ្ញបានប្រគល់បរិយាសិទ្ធិជួស្វ័យព្រះមហាក្សត្រក្នុងការលើកលែងដោយគ្មានលក្ខខណ្ឌប៉ុន្តែនៅក្នុងច្បាប់ពន្ធនាគារនិងនីតិវិធីពន្ធនាគារគេថាតើតែជាប់ទោសបាន1ភាគ3បានអាចមានសិទ្ធិសុំបន្ទូបន្ថយទោសហើយ2ភាគ3បានមានសិទ្ធិក្នុងការស្នើសុំលើកលែងទោសបាទប៉ុន្តែនៅក្នុងនោះក៏គេចាយអំពីករណីពិសេសសម្រាប់ដល់ជួនទៅនាយករដ្ឋមន្ត្រីឬក៏ព្រះមហាក្សត្រក្នុងការលើកលែងថាចិត្តយើងឃើញថាមានទោះបីជាមិនទាន់ជាតបទឹកក៏ដោយក៏អាចเป็นករណីពិសេសផងដែរអញ្ចឹងយើងមើលនៅក្នុងករណីទាំងអស់នេះយើងឃើញថាអ្នកដែលជាប់ថ្មីនេះមិនទាន់ខ្លាចជាតបទឹកទេវាព្រោះគាត់មិនទាន់មានកំហុសអីគាត់ទៅជាពលរដ្ឋជនដែលជាជនជាប់ចោទជាពលរដ្ឋទៅលោកអាចារ្យបុត្រសាលោកជ័យជឿនអីក៏ដូចជាពលរដ្ឋជនទៅហើយប៉ុន្តែក៏ដីនេះក៏អាចពិនិត្យនិងពិចារណាដែរបើសិនជាគេចង់បាទលោកច័ន្ទសូវេតអនុប្រធានផ្នែកស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាត6អះអាងបន្ថែមអំពីភាពមិនប្រក្រតីនានាដែលអាចកើតមាននៅក្នុងពន្ធនាគារកម្ពុជាបើយើងនិយាយតាមត្រង់ទៅនៅក្នុងពន្ធនាគារក៏នៅតែមានដែរក៏មានតែពាក្យថាអ្នកមាននិងមានអ្នកក្រដែរហើយក៏មានអំពើពុករលួយនៅក្នុងហ្នឹងដែរតែគ្រាន់តែថាយើងមានផលវិបាកของថាយើងមិនអាចចូលទៅក្នុងពន្ធនាគារហ្នឹងដើម្បីពិនិត្យឲ្យបានផុតត្រឹមត្រូវហ្នឹងព្រោះយើងបានជួបតែនៅខាងក្រៅយើងបានធ្វើកិច្ចការងារជាមួយតែបញ្ញត្តិគ្រួសារតែប៉ុណ្្នឹងទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងរឿងថាតើពួកគេអាចនឹងទទួលបានដាក់ក្នុងបញ្ជីឈ្មោះដើម្បីបញ្ជូនមកត្រួតពិនិត្យសូមឲ្យមានការបន្ទូបន្ថយទោសឬក៏លើកលែងទោសនេះយើងខ្ញុំក៏នៅមិនទាន់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការងារនឹងដែរប៉ុន្តែថាជាទូទៅពីក្រុមគ្រួសារក៏ដូចជាយើងបានជួបសម្ភាសជាមួយអ្នកទុកអីក្តីនេះគាត់ថាការដែលដាក់ឈ្មោះចុះបញ្ជីជាមួយនឹងមន្ត្រីពន្ធនាគារដើម្បីបញ្ជូននេះក៏វាត្រូវការចំណាយទុនធានថវិការបស់អ្នកទុកដែរអញ្ចឹងអ្នកទុកមួយចំនួនដែលគាត់ក្រីក្រគាត់ទោះជាគាត់ខំប្រឹងកសាងខ្លួនបានល្អក៏គាត់នៅតែមិនអាចមាននៅក្នុងកញ្ចប់ឈ្មោះហ្នឹងដែរលោកគួយបន្សនឆ្លើយតប
យើងមានវេនខ្លះគ្នាដោយសារយើងអ្នកដែលបានលើកអ្នកដែលបានធ្វើយើងសំដៅទៅលើការកែប្រែខ្លួនបាទតែយើងមានគេហៅថាការប្រឡងប៉ុណ្ណឹងបាទចំណាត់ថ្នាក់ប្រឡងប៉ុណ្ណឹងអំពីសិលធម៌អំពីការងារបាទអរិយាបថកែប្រែខ្លួនបាទថ្ងៃស្អែកពិធីបុណ្យចូលឆ្នាំថ្មីនឹងចូលមកដល់ប៉ុន្តែមន្ត្រីមិនទាន់ដឹងអំពីថ្ងៃលើកលែងទោសនៅឡើយលោកសំប្រជាមានិតនាយកខុទ្ទកាល័យក្រសួងយុតិធធម៌អត់ទេខ្ញុំអត់បានទទួលថាដឹងថាតាមដល់ណាណាដូច្នេះខ្ញុំអត់បានដឹងព័ត៌មានច្បាស់សូមចាំខ្ញុំឆែកសិនលោកគុយបន្សនអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារខ្ញុំមិនទាន់បានទទួលព័ត៌មានពីខាងនៃក្រសួងយុតិធធម៌ឡើយទេបាទលោកចាន់សូវេតអនុប្រធានផ្នែកស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាត6រហូតដល់ពេលនេះយើងគិតថាជួនកាលអាចធ្វើឡើងនៅក្នុងមុនពេលហ្នឹងឯងបាទមុនពេលចូលឆ្នាំឬក៏អាចថានៅក្នុងថ្ងៃហ្នឹងក៏អាចថាឬក៏សប្តាហ៍ឬនឹងអាទិត្យនេះក៏អាចជាការចុះហត្ថលេខាដែរអានេះវាជារឿងការចាំបាច់ព្រោះมันអាចឲ្យនៅស្ងៀមបានទេរឿងបញ្ហាដោះលែងអ្នកទោសទៅតាមបរិយាជានេះគឺធ្វើឡើងតែងតែមុនមកអត់មានទៅក្រោយទេលោកអំសំអាតប្រធានបច្ចេកទេសផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូជូនពរខ្ញុំជាអង្គការលីកាដូក្នុងឱកាសពលឆ្នាំថ្មីខាងមុខនេះគឺយើងជូនពរដល់ប្រជាពលរដ្ឋខ្មែរគ្រប់គ្នាមិនថាតំណប្រាក់សាសនាទេឲ្យតែជាពលរដ្ឋខ្មែរហ្នឹងគឺសូមឲ្យមានសុខភាពបរិបូរណ៍បញ្ញាវិវ័យហើយជាពិសេសសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវរួចផុតអំពីគ្រោះទុក្ខវេទនាទាំងឡាយតាំងពីការរំលោភបំពានដីធ្លីការរំលោភសិទ្ធិមនុស្សហើយនឹងការគ្រោះថ្នាក់ផ្សេងៗទៀតជាពិសេសនៅក្នុងឱកាសចូលឆ្នាំថ្មីខាងមុខនេះសូមបងប្អូនជាពលរដ្ឋទាំងអស់លោកធ្វើដំណើរដោយប្រយ័ត្នប្រយែងដើម្បីគេចផុតអំពីការគ្រោះថ្នាក់នៃចរាចរណ៍ដែលកំពុងតែទៀតនៅនៅពេលខាងមុខនេះហើយសូមជូនពរឲ្យមានសុខភាពល្អហើយប្រកបមុខរបរអ្វីបានសម្រាប់ហើយជាពិសេសគឺសូមឲ្យចុះផុតនៅគ្រោះទាំងឡាយដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងហើយសូមឲ្យប្រទេសកម្ពុជាយើងក្លាយជាប្រទេសដែលគោរពសិទ្ធិមនុស្សហើយនឹងមានលទ្ធិជាតិបតេយ្យពិតប្រាកដបានលោកច័ន្ទសូវេតនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិនេះសមាគមអាត់ហុកសូមប្រកាសពរជ័យជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាសូមឲ្យជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងប្រទេសជាអ្នកដើម្បីជំនឿឡើយហើយមួយទៀតក៏យើងខ្ញុំសូមសម្ដែងនៅកតញ្ញូតាធម៌ដែរជាមួយនឹងខណ្ឌបានព្រះមហាក្សត្រជាពិសេសព្រះមហាក្សត្រសូមឲ្យទ្រង់មានអាយុយឺនយូរទ្រង់មានបញ្ញាវាងវៃរួមជាមួយនឹងមន្ត្រីរាជការទាំងអស់ឲ្យមានបញ្ញាវាងវៃការរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនិងស្វែងរកដំណោះស្រាយជូនពលរដ្ឋដែលមានភាពអយុត្តិធម៌ឲ្យបានឆាប់នឹងអ្វីដែលយើងអាចធ្វើទៅបានហើយមួយទៀតក៏យើងសូមផ្ដាំផ្ញើដែរថានៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំនេះទោះជាការធ្វើដំណើរទៅទីជិតឆ្ងាយណាក្តីគួរតែមានការប្រុងប្រយ័ត្នហើយនឹងអនុគ្រោះគ្នាទៅវិញទៅមកបញ្ជាការខ្សែគ្រឿងត្រវឹងនឹងឲ្យជ្រុលហើយបើកបរយានយន្តនេះបន្តឲ្យគ្រោះថ្នាក់អញ្ចឹងសូមឲ្យមានការការពារសុខភាពដោយខ្លួនឯងបាទសួស្តីឆ្នាំថ្មីសូមឲ្យគ្រប់គ្នាមានសេចក្តីស្ងប់ប្រាសចាកពីអំពើទាំងឡាយដែលនាំឲ្យបាត់សេរីស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់អរគុណអាមីដែលបានរៀបចំនីតិទេសនាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីតនដិតសំណាងត្រៀមចូលឆ្នាំជាមួយនឹងក្រុមគ្រួសារឯតនដិតអភ័ព្វនិងឆ្លងឆ្នាំក្នុងពន្ធនាគារខ្ញុំសូមបញ្ជាក់លោកនាងស្ដាប់ថាលោកនាងកំពុងបើកស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI បទយូហ្គាលោកឈុំសាវុធជាសកម្មជនការពារព្រៃឈើសកម្មម្នាក់ដែលលោកបានចំណាយពេលវេលាផ្ទាល់ខ្លួនស្ទើរទាំងអស់នៅក្នុងព្រៃដើម្បីឃ្លាំមើលនិងទប់ស្កាត់បទល្មើសព្រៃឈើដែលសកម្មជនព្រៃឈើរូបនេះអះអាងថាកំពុងធ្វើឲ្យកម្ពុជាអស់ព្រៃរលីងតែម្ដងបច្ចុប្បន្នលោកឈុំសាវុធជាប្រធានអង្គការការពារធនធានធម្មជាតិអង្គការបង្កើតឡើងដោយលោកជុតវិធីអ្នកការពារព្រៃឈើល្បីឈ្មោះម្នាក់ដែលត្រូវគេបាញ់សម្លាប់កាលពីឆ្នាំ2012
2បន្តវេនពីលោកឈុតវិធីលោកឈឹមសាវុតបានសម្ដែងការព្រួយបារម្ភថាកម្ពុជានឹងអស់ព្រៃក្នុងពេលឆាប់ៗប្រសិនជាពុំអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងទីនោះសូមអញ្ជើញលោកនាងស្ដាប់បទចការនេះដែលរៀបចំជូនដោយអឹមណវិនដូចតទៅជាបរិបទដែលមានអាយុ55ឆ្នាំលោកឈឹមសាវុតធ្លាប់ធ្វើជាទាហានធ្វើមន្ត្រីខ្លមើការបោះឆ្នោតធ្វើជាសកម្មជនសិទ្ធិមនុស្សនិងចុងក្រោយនេះលោកមានបេសកកម្មមួយគឺការពារព្រៃឈើនៅក្នុងប្រទេសកម្ពុជាជាអ្នកការពារព្រៃឈើដែលបរិបទម្នាក់នេះអះអាងថាគាត់ពេញចិត្តនឹងលះបង់ទាំងកម្លាំងកាយនិងកម្លាំងចិត្តសម្រាប់ការងារសង្គមមួយនេះខ្ញុំមានគំនិតមួយថាខ្ញុំទៅការងារណាដែលធ្វើដើម្បីប្រយោជន៍បានប្រយោជន៍សម្រាប់សង្គមជាតិនិងប្រយោជន៍សហគមន៍កូនទាំងអស់វាសុខធានាវាសុខចិត្តធានាចិញ្ចឹមខ្ញុំអត់ឲ្យខ្ញុំធ្វើការងារបន្តទេប៉ុន្តែខ្ញុំអត់ព្រមដោយសារខ្ញុំស្រឡាញ់ព្រៃឈើខ្លាំងពេកបច្ចុប្បន្នលោកឈឹមសាវុតជានាយកប្រតិបត្តិអង្គការការពារធនធានធម្មជាតិអង្គការការពារធនធានធម្មជាតិដែលបង្កើតឡើងដោយលោកឈុតវិធីសកម្មជនការពារព្រៃឈើដែលល្បីឈ្មោះហើយត្រូវបានគេបាញ់សម្លាប់កាលពីឆ្នាំ2012នៅក្នុងតំបន់ព្រៃក្នុងខេត្តកោះកុងលោកឈឹមសាវុតត្រូវបានគេដឹងថាជាដៃគូរួមការងារសកម្មម្នាក់ជាមួយនឹងលោកឈុតវិធីនៅក្នុងការកសាងសហគមន៍ការពារព្រៃឡង់នៅក្នុងរង្វង់ឆ្នាំ2009-2010ឬគេអាចនិយាយបានថានៅមុនពេលលោកឈុតវិធីត្រូវគេបាញ់សម្លាប់នោះការនោះកិច្ចសហប្រតិបត្តិការងាររវាងលោកឈុតវិធីនិងលោកឈឹមសាវុតក្នុងក្របខ័ណ្ឌលោកឈុតវិធីជាប្រធានអង្គការការពារធនធានធម្មជាតិចំណែកលោកឈឹមសាវុតជាមន្ត្រីសម្របសម្រួលកម្មវិធីអប់រំច្បាប់តាមសហគមន៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាខ្ញុំជាអ្នកដែលបណ្ដុះបណ្ដាលសហគមន៍ហ្នឹងហើយពាក់ព័ន្ធនឹងធនធានធម្មជាតិពាក់ព័ន្ធនឹងដីធ្លីអីទាំងអស់ហើយដល់ពេលខ្ញុំឃើញតាមពីព្រៃឈើស្រុកខ្មែរវាធ្ងន់ធ្ងរពេលរយៈពេលចុងក្រោយហ្នឹងហើយក្រោយមកទៅលោកឈុតវិធីដែលជាសកម្មជនព្រៃឈើតែគេបាញ់ស្លាប់អញ្ចឹងខ្ញុំក៏មានកំណត់មួយថាខ្ញុំត្រូវតែបន្តកម្មវិធីពីគាត់ហើយព្រោះយើងគិតថាប្រហែលជាបានវាអាចទប់ស្កាត់ដីព្រៃឈើស្រុកខ្មែរនៅសេសសល់ខ្លះអញ្ចឹងបានជាខ្ញុំសម្រេចចិត្តថាមកនៅអង្គការការពារធនធានធម្មជាតិហ្នឹងជំនួសលោកឈុតវិធីនៅក្នុងរយៈពេលជាង3ខែដែលលោកចូលទៅកាន់តំណែងលោកឈុតវិធីលោកឈឹមសាវុតបានបន្តការងារក្នុងការពង្រឹងសហគមន៍ការពារព្រៃឡង់និងសហគមន៍តំបន់ព្រៃដែលត្រូវការពារមួយចំនួនទៀតនៅក្នុងខេត្តកំពង់ធំស្ទឹងត្រែងព្រះវិហារក្រចេះរតនគិរីនិងមណ្ឌលគិរីបើតាមសកម្មជនព្រៃឈើខាងលើខេត្តទាំងអស់នេះកំពុងមានសកម្មភាពកាប់បំផ្លាញព្រៃឈើបែបអនាធិបតេយ្យបើសិនជាចាប់ពីពេលនេះទៅគ្មានការដែលអនុវត្តច្បាប់គ្មានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពគឺជាឆ្នាំ0នេះព្រៃឈើស្រុកខ្មែរបើនិយាយពីប្រភេទឈើហើយប៉និតយើងរាប់ពីកញ្ញូងបេងធ្នង់នាងនួនទៅស្ទើរតែផុតពូជហ្មងមិនថាដល់រកគុលឬក៏រកដើមសម្រាប់មកធ្វើជាគ្រឿងសង្ហារឹមស្ទើរតែផុតពូជពីស្រុកខ្មែរហ្មងយើងមើលថាព្រៃដែលគេកំណត់ដោយរាជកិច្ចដែលជាព្រៃសម្រាប់ការពារដូចជានៅអរ៉ាល់នៅឥឡូវវាអស់លីងហាន់ហើយទាំងអស់ព្រៃនៅសង្កុកព្រៃនៅដែលរៀមព្រៃនៅជំរកសត្វបឹងពាសិតតែកំណត់ដោយរាជកិច្ចប៉ុន្តែវាអស់លីងទៅហើយអ្នកខ្លមើលការកាប់ឈើដ៏កម្រលោកឈឹមសាវុតបានចំណាយពេលភាគច្រើនរបស់លោកនៅក្នុងព្រៃបរិះដែលមានកូន6នាក់ម្នាក់នេះនិយាយថាមួយខែពេលវេលាភាគច្រើនរបស់លោកគឺនៅក្នុងព្រៃសម្បីតែឱកាសពិធីបុណ្យចូលឆ្នាំថ្មីនេះក៏គាត់នៅក្នុងព្រៃនោះដែរយើងវិចបាយទៅយើងដាក់អង្គទៅមានម្ហូបមានត្រីខអីធម្មតាយើងដាក់រឹងទៅស្នាក់ក្នុងព្រៃរយៈពេល 4-5 ថ្ងៃ 3-4 ថ្ងៃគឺយើងដេកក្នុងព្រៃជាមួយសហគមន៍ចងរឹងតាមដើមឈើពេលខ្លះទៅក៏វាជួបបញ្ហាភ្លៀងអីអញ្ចឹងទៅប៉ុន្តែយើងអត់គិតទេភាគច្រើនមកភ្នំពេញប្រហែលជាមួយខែមកយ៉ាងច្រើនណាស់បាន 4-5 ថ្ងៃអញ្ចឹងប្រហែលជា20ថ្ងៃជាងនៅក្នុងព្រៃនិយាយទៅយើងប្រឈមមុខគ្រប់បានយ៉ាងព្រោះជនល្មើសទាំងអស់នេះគឺវាមិននៅរស់ស៊ីបំផ្លាញព្រៃឈើមិននៅក្រុងនៅតាមថ្នល់តែអីទេគឺវាចុះទៅដល់កន្លែងកណ្ដាលព្រៃណាដែលមានឈើហើយអញ្ចឹងបើយើងទៅដែរគឺយើងវាអាចប្រឈមបញ្ហាច្រើនណាប៉ុន្តែយើងនៅតែប្រឹងទៅបរិះដែលមានដើមកំណើតនៅខេត្តតាកែវម្នាក់នេះបាននិយាយថាការងាររបស់គាត់រាល់ថ្ងៃនេះគឺកើតចេញពីការស្រឡាញ់ព្រៃឈើដែលបរិះម្នាក់នេះហ៊ានអះអាងថាគាត់ស្រឡាញ់ជាងគ្រួសាររបស់គាត់ទៅទៀតក្រុមគ្រួសារខ្ញុំគេគិតថាខ្ញុំស្រឡាញ់ព្រៃឈើជាងគ្រួសារផ្ទាល់ខ្លួនណាព្រោះកន្លងមកហ្នឹងគេអង្វរហូតដល់គេឲ្យលុយឲ្យកាក់សម្រាប់ខ្ញុំរស់យ៉ាងម៉េចក៏ខ្ញុំអត់ព្រមឈប់ធ្វើការងារព្រៃឈើហ្នឹងអញ្ចឹងគេកូនចៅខ្ញុំនិងគ្រួសារខ្ញុំគេគិតថាខ្ញុំស្រឡាញ់ព្រៃឈើជាងស្រឡាញ់គ្រួសារការងារប្រចាំថ្ងៃរបស់លោកឈឹមសាវុតគឺការឃ្លាំមើលការកាប់បំផ្លាញព្រៃឈើការឃ្លាំមើល
ដែលតម្រូវឲ្យគាត់ចូលដល់តំបន់ជាក់ស្ដែងនិងធ្វើការផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានយើងមានសហគមន៍ហើយអញ្ចឹងយើងចូលទៅដល់តំបន់សហគមន៍ដូចជាស្រុកមួយដែលមានការកាប់បំផ្លាញអញ្ចឹងសហគមន៍យើងផ្ដល់ព័ត៌មានមកឲ្យថានៅចំណុចណាមានការកាប់នៅចំណុចណាមានការដឹកអញ្ចឹងយើងក៏ប្រមូលសហគមន៍ជាក្រុមតូចក្តីធំក្តី 4-5 នាក់ទៅ10ទៅ20នាក់ចុះទៅតាមតំបន់ហ្នឹងដេកផ្លូវមួយយប់2យប់3យប់ឲ្យក្នុងព្រៃហ្នឹងបីស្ទាក់មើលស្ថានភាពវាដឹករបៀបមិនកាប់របៀបមិនអីវាដឹកជូនរបៀបមិនអីដូចអញ្ចឹងបាទយើងមានម៉ាស៊ីនថតវីដេអូម៉ាស៊ីនថតរូបភាពជាក់ស្ដែងដើម្បីថតសកម្មភាពឲ្យជាក់ស្ដែងតែម្ដងហើយនឹងឲ្យមានម៉ាស៊ីនថតយើងមានទាំង GVR កំណត់ថាតើទីតាំងថតនៅកន្លែងណាទៀតអញ្ចឹងយើងត្រូវតែចុះផ្ទាល់ជារៀងស្ទើរតែជារៀងរាល់ថ្ងៃគ្រប់មូលដ្ឋានគ្រប់កន្លែងណាដែលមានការកាប់បំផ្លាញព្រៃឈើកាលមុនយើងចេះធ្វើដំណើរឲ្យដើរប៉ុន្តែយើងមើលដូចជាស្ថានភាពព្រៃឡង់តម្រាំតែយើងដើរសពប្រើរយៈពេលវែងណាស់មានពីមួយអាទិត្យទៅកន្លះខែយើងដើរអត់ទាំងសពមកជ្រុងព្រៃផងអញ្ចឹងចុងក្រោយនេះយើងធ្វើដំណើរដោយម៉ូតូហើយយើងភាគច្រើនយើងយកម៉ូតូចូលទៅតែម្ដងម៉ូតូដុកគ្នា1-2នាក់ទៅបើយើងទៅម៉ូតូ10វាបានគ្នា20នាក់អញ្ចឹងយើងធ្វើដំណើរលឿនហើយទាន់ស្ថានភាពដែលព័ត៌មាននៃភាពរដ្ឋរាជការបេសកកម្មធំមួយទៀតរបស់គាត់គឺការចងក្រងសហគមន៍អ្នកការពារព្រៃឈើតាមរយៈផ្ដល់ការអប់រំពន្យល់ពីភារកិច្ចរបស់សហគមន៍ក្នុងការការពារធនធានធម្មជាតិប៉ុន្តែបន្ទាប់ពីបានអនុវត្តកម្មវិធីដូចខាងលើលោកឈឹមសុវត្ថិបានប្អូនស្អែកថាការខិតខំជំរុញអំណាចប្រជាពលរដ្ឋដើម្បីការពារព្រៃឈើមិនសូវជាបានផលនោះទេការទប់ស្កាត់របស់សហគមន៍នោះគឺវាបានលទ្ធផលតែមួយរយៈទេព្រោះវាអត់មានវាមិនមែនជាច្បាប់បាទវាគ្រាន់ជាឆន្ទៈរបស់គាត់ឃើញខណ្ឌភាពជាក់ស្ដែងគាត់ចុះទៅរយៈពេល 4-5 ថ្ងៃនេះចឹងបាត់ល្មើសវាថយចុះពេលគាត់ត្រឡប់មកវិញឈ្មោះនេះទៅកាត់ទៅបំផ្លាញដែរទៀតព្រោះវាមិនមែនជាច្បាប់ហើយគាត់ក៏វាអត់មានលទ្ធភាពពិតប្រាកដក្នុងការទប់ស្កាត់នឹងជាអចិន្ត្រៃយ៍ដែរនៅពេលដែលគាត់អះអាងថាសកម្មភាពកាប់ឈើគ្មានការថមថយនិងឈានទៅរកការវិនិច្ឆ័យព្រៃឈើនៅក្នុងស្រុកខ្មែរនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបតែប្រកាសការពីពេលថ្មីនេះពីការបដិញ្ញាចិត្តក្នុងការទប់ស្កាត់បទល្មើសព្រៃឈើនោះដែរការបដិញ្ញាចិត្តដែលលោកនាយករដ្ឋមន្ត្រីមិនមែនទើបតែធ្វើជាលើកទី1នោះឡើយសម្រាប់លោកឈឹមសុវត្ថិដោយជាមានសង្ឃឹមតិចតួចលើយន្តការទប់ស្កាត់ព្រៃឈើរបស់រដ្ឋាភិបាលតែលោកថាការទប់ស្កាត់ព្រៃឈើមិនមែនជារឿងលំបាកនោះទេគាត់ចង់ទប់ស្កាត់មែនគាត់អនុវត្តច្បាប់ព្រៃឈើទៅមន្ត្រីណាដែលប្រព្រឹត្តបទល្មើសព្រៃឈើហ្នឹងគឺប្រន់ជាទោសទៅតាមច្បាប់ទៅប៉ុន្តែយើងមើលឃើញថាឥឡូវមានមន្ត្រីណាមួយជាប់ពន្ធនាគារដោយសាររឿងព្រៃឈើវាអត់មានអញ្ចឹងសំខាន់បំផុតគឺការអនុវត្តច្បាប់បើចង់បង្ក្រាបព្រៃឈើបើចង់ការពារព្រៃឈើគឺយកច្បាប់មកអនុវត្តឲ្យមានប្រសិទ្ធភាពគឺទប់ស្កាត់បានហើយព្រៃឈើកន្លែងណាដែលមានការកាប់បំផ្លាញព្រៃឈើគឺកន្លែងនោះមានការខុបខិតគ្នាពីអាជ្ញាធរទាំងស្រុងតែម្ដងអត់អាចបដិសេធបានទេព្រោះយើងដឹងហើយរដ្ឋបាលរបស់រដ្ឋាភិបាលយើងគឺចង្អៀតណានចាស់សូម្បីតែបណ្ដាញ CSS ដែលគ្រាន់តែកាត់ឡើងរហូតដល់នៅថៃក៏តាមចាស់បានដែរអត់មានកិច្ចរួចទេអញ្ចឹងជាបបល្មើសព្រៃឈើដែលកាត់ឡើងដឹកអស់ស្ទើរអាលីសុខខ្មែររដ្ឋាភិបាលឆ្លើយថាអត់ដឹងអញ្ចឹងខ្ញុំគិតថាមិនមែនទេគឺវាមានការខុសខិតគ្នាជាប្រព័ន្ធតែម្ដងរវាងសមត្ថកិច្ចជំនាញរវាងអាជ្ញាធរមូលដ្ឋានរាប់ពីថ្នាក់ឃុំស្រុកខេត្តឡើងទៅហើយនឹងសមត្ថកិច្ចជំនាញផ្នែករដ្ឋបាលព្រៃឈើគឺមានការដែលសហការគ្នារស់ស៊ីជាប្រព័ន្ធតែម្ដងនៅលើផ្លូវដែលមានសង្ឃឹមតិចតួចក្នុងការទប់ស្កាត់ព្រៃឈើដែលនៅសេសសល់ចុងក្រោយនៅក្នុងប្រទេសកម្ពុជាប្រធានអង្គការការពារធនធានធម្មជាតិរូបនេះបានអះអាងថាអ្វីដែលលោកធ្វើយ៉ាងហោចណាស់លោកនឹងមានឯកសារមួយទុកឲ្យប្រជាពលរដ្ឋកម្ពុជាជាឯកសារដែលនឹងបង្ហាញពីមូលហេតុវិនិស្សកម្មនៃព្រៃឈើក្នុងប្រទេសនិងថាអ្នកណាខ្លះជាអ្នកបំផ្លាញផ្ទាល់ហើយអ្នកណានៅពីក្រោយបទល្មើសនោះអញ្ចឹងប្រហែលជាអត់យូរទេនៅពេលណាដែលរដ្ឋាភិបាលរៀបចំស្រួលឲ្យបញ្ចប់ការដែលកាប់បំផ្លាញព្រៃឈើឬក៏វាអស់ដោយខ្លួនឯងគឺអាហ្នឹងក៏យើងក៏ចប់បេសកកម្មហ្នឹងដែរគឺបាយការហ្នឹងនឹងចេញបង្ហាញសាធារណជនឲ្យដឹងថាដំណាក់កាលកាប់បំផ្លាញព្រៃឈើចុងក្រោយរលាយដោយសារពីណាហើយអ្នកណាដែលជាអ្នកប្រព្រឹត្តហើយអ្នកណាដែលជាអ្នកដែលនៅពីក្រោយខ្នងព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr
អរគុណអមនវិនដែលបានរៀបចំបទជការនៅថ្ងៃនេះលោកនាងអ្នកស្ដាប់វិទ្យុប្រាំងអន្តរជាតិ AFE ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់យើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំបាទសូមសង្ខេបនៅព័ត៌មានសំខាន់ៗប្រចាំថ្ងៃនេះឡើងវិញព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យអនុញ្ញាតឲ្យចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបបន្តការងាររបស់ខ្លួនតទៅមុខទៀតខណៈដែលមន្ត្រីជាន់ខ្ពស់តុលាការទាំងនេះមានអាយុច្រើនដល់អាយុចូលនិវត្តន៍ទៅហើយក្តីចៅក្រមនិងព្រះរាជអាជ្ញាដែលត្រូវបន្តការងារលើអាយុចូលនិវត្តន៍ដែលរងការរិះគន់ពីសង្គមស៊ីវិលទាំងនោះរួមមានប្រធានតុលាការកំពូលនិងប្រធានសាលាដំបងខេត្តសំទោសគឺប្រធានសាលាដំបងរាជធានីភ្នំពេញផងដែរសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលឡើងវិញចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបដែលគ្រប់អាយុចូលនិវត្តន៍ត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់អនុញ្ញាតឲ្យបន្តការងារតទៅទៀតដោយគ្មានកំណត់តាមព្រះរាជក្រឹត្យចុះថ្ងៃទី6ខែមេសាឆ្នាំ2014ហើយត្រូវបានផ្សព្វផ្សាយដល់សារព័ត៌មាននៅថ្ងៃទី12ខែមេសាបង្ហាញថាចៅក្រមនិងព្រះរាជអាជ្ញាទាំង40រូបនោះរួមមានលោកឌិតមន្ទីប្រធានតុលាការកំពូលនិងអនុប្រធានរបស់លោកគឺលោកខឹមប៉ុនព្រមទាំងចៅក្រមតុលាការកំពូល6នាក់ផ្សេងទៀតក្រៅពីនោះមានអគ្គព្រះរាជអាជ្ញារងអមសាលាអូតូប្រធាននិងអនុប្រធានសាលាដំបងរាជធានីខេត្តជាច្រើនទៀតក៏ប៉ុន្តែព្រះរាជក្រឹត្យមិនបានបញ្ជាក់ពីមូលហេតុនៃការបន្តការងារដល់ចៅក្រមនិងព្រះរាជអាជ្ញាទាំងអស់នោះឡើយក្រសួងយុតិធម៌ក៏មិនមានការពន្យល់អ្វីដែរទាក់ទងទៅនឹងការពន្យាកំណត់ជាពិសេសទៅដល់មន្ត្រីជាន់ខ្ពស់នៃតុលាការប្រទេសកម្ពុជានេះក៏ប៉ុន្តែសង្គមស៊ីវិលហាក់ដូចជាបានធ្វើអត្ថាធិប្បាយបញ្ឆិតបញ្ជៀងខ្លះៗថាគួរតែមានភាពស្មើគ្នាទៅលើគោលការណ៍នេះបើតាមលោកអំសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ថាចៅក្រមនិងព្រះរាជអាជ្ញាដែលទទួលបានសិទ្ធិពិសេសទាំងនេះប្រហែលជាអ្នកដែលធ្លាប់មានគុណបំណាច់ដល់រដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចជាមួយគ្នានេះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការការពារសិទ្ធិមនុស្សអាតហុកលោកចាន់សូវេតបានកត់សម្គាល់ថាការធ្វើដូច្នេះនឹងធ្វើឲ្យប៉ះពាល់ដល់អនាគតនិងសមត្ថភាពការងាររបស់យុវជនជំនាន់ក្រោយដែលជាទំពាំងត្រៀមស្នងឫស្សីលោកចាន់សូវេតបន្តថាទាំងនេះគឺជាការអនុវត្តមួយផ្ទុយទៅនឹងការតាំងចិត្តនៅក្នុងនយោបាយកំណែទម្រង់ប្រព័ន្ធយុតិធម៌របស់រដ្ឋាភិបាលផងដែរសូមបញ្ជាក់ថាការដាក់ឲ្យចូលនិវត្តន៍នៃមន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាដែលមនុស្សប្រុសចាប់ពីអាយុ60ឆ្នាំឡើងទៅត្រូវគេរិះគន់ថាបានទទួលប្រាក់ចូលនិវត្តន៍តិចតួចជាហេតុធ្វើឲ្យមន្ត្រីរាជការម្នាក់ដែលដល់អាយុចូលនិវត្តន៍ហើយនោះរិះរកវិធីផ្សេងមិនចង់ចូលនិវត្តន៍ឡើយជាមួយគ្នានេះក៏មានការស្នើឲ្យរដ្ឋាភិបាលគិតគូរឲ្យបានសមរម្យផងដែរសម្រាប់ប្រាក់ចូលនិវត្តន៍នេះដើម្បីផ្ដល់ឱកាសតគ្នាដល់អ្នកជំនាន់ក្រោយក្នុងការបម្រើការងារជូនរាជការក្រោយពីព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យអនុញ្ញាតឲ្យចៅក្រមនិងព្រះរាជអាជ្ញាចំនួន40រូបបន្តការងាររបស់ខ្លួនតទៅទៀតនោះព្រះមហាក្សត្រក៏បានចេញព្រះរាជក្រឹត្យមួយទៀតដើម្បីតែងតាំងនិងផ្ទេរមុខតំណែងអនុប្រធានតុលាការកំពូលអគ្គព្រះរាជអាជ្ញារងប្រធានអនុប្រធានចៅក្រមព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដឹកនាំគណៈប្រតិភូកម្ពុជាទៅបំពេញទស្សនកិច្ចជាផ្លូវការទៅកាន់ប្រទេសអាស៊ែបៃសង់ចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាខាងមុខនេះពលគឺនៅក្រៅពិធីបុណ្យចូលឆ្នាំថ្មីស្ក្តីជូនដំណឹងរបស់ក្រសួងការបរទេសក៏បានឲ្យដឹងដែរថាបន្ទាប់ពីដំណើរទស្សនកិច្ចទៅកាន់ប្រទេសអាស៊ែបៃសង់ហើយលោកនាយករដ្ឋមន្ត្រីនឹងបន្តទស្សនកិច្ចទៅកាន់ប្រទេសបេឡារុសជាបន្តទៀតចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25មេសាដោយឡែកមានមនុស្សស្លាប់យ៉ាងតិចចំនួន12នាក់ក្នុងនោះ6នាក់ជាអ្នកទទួលខុសត្រូវរៀបចំការបោះឆ្នោតជាតិក្នុងអំពើភេរវកម្មបំផ្ទុះគ្រាប់មីននិងបំផ្ទុះរថយន្តនៅក្នុងទីក្រុងនៃរដ្ឋកាទីកាសដែលសម្រាប់អាជ្ញាធរឥណ្ឌាវិញភេរវកម្មទាំងពីរនេះគឺជាស្នាដៃរបស់ពួកឧទាមម៉ៅនិយមអៀងសុកមិញជូនព័ត៌មាននេះឡើងវិញភេរវកម្មទាំងពីរបានកើតឡើងនៅក្នុងរដ្ឋតែមួយភាគកណ្ដាលនៃប្រទេសតែក្នុងតំបន់ពីរដាច់ដោយឡែកពីគ្នាក្នុងរវាងប្រមាណតែកន្លះម៉ោងមួយប៉ុណ្ណោះក្របបែកទី1បានផ្ទុះឡើងប្រឆាំងនឹងរថយន្តក្រុងដឹកអ្នកទទួលខុសត្រូវផ្នែករៀបចំការបោះឆ្នោតតំបន់ពីចាពួរឯក្របទី2ត្រូវបានគេដាក់បំផ្ទុះប្រឆាំងនឹងកងកម្លាំងប៉ូលីសតំបន់បាស្តាដែលកំពុងតែរក្សាសន្តិសុខនិងសុវត្ថិភាពក្នុងពេលបោះឆ្នោតនេះគឺជាអំពើភេរវកម្មមរណៈដ៏ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានគិតចាប់តាំងពីថ្ងៃដែលឥណ្ឌាបានរៀបចំការបោះឆ្នោតសភាមកការបោះឆ្នោតសភាដ៏ធំជាងគេបង្អស់នៅលើពិភពលោករយៈពេល6សប្តាហ៍ដែលបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទទី7មេសារហូតដល់ថ្ងៃទី12ឧសភាឆ្នាំ2014នេះនឹងចែកជា9ដំណាក់កាលកាលពីថ្ងៃពុធពួកឧទាមម៉ៅនិយមក៏បានដាក់បំផ្ទុះគ្រាប់បែកនៅក្នុងតំបន់នេះដដែលបង្កឲ្យមាន